ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំស្ដេចបាសីដីប្រាសាទថ្ងៃនេះខ្ញុំមានគីឡូធំមួយទៀតអានេះអាលំដាប់ត្រង់លំដាប់ត្រង់អត់ហ៊ានប្រើពាក្យថា grade A ឬក៏ VIP អីលេងហ៊ានហើយបាទលំដាប់ត្រង់ខ្ញុំបាទល្អប្រចាំត្រង់ហើយវល់នេះគឺកូនអាក្លោកសម្រាប់កូនអាក្លោកនេះគឺខ្ញុំលក់វាអត់ដែរក្រោមតម្លៃ50ម៉ឺនទេគឺអស់ត្រឹម50ម៉ឺនហ្នឹងគឺតម្លៃទាបហើយមានឡើងដល់40 60ម៉ឺន70ម៉ឺនអីមានខ្លះខ្ញុំលក់បានដល់1លានទៀតហើយអានេះតម្លៃវាគឺ50ម៉ឺនបងប្អូនគីឡូ30 29 30បងប្អូនដែលចង់បានអាចតំណតំណងបានណាពេញទាំងអស់ស្ទើរតែរោមពងកនេះមួយមួយទេណាប៉ុន្តែមាន់នេះយើងថែពីអាទិត្យនេះពេញហើយអាចលេងបានហើយអាចចូលបានភ្លាមបងប្អូនណាអញ្ចឹងដៃ10គ្រាប់ស្អាតយកទៅហាប់តាប់ក្រាស់បើមិនហាប់មិនតាប់មិនក្រាស់ដូចខ្ញុំនិយាយបងប្អូនដូរមាន់ថ្មីបានស្អាតណាស់បងប្អូនហើយមើលសកាតោះឥឡូវខ្ញុំឲ្យមើលសកាបន្តិចហើយសង្ឃឹមថាបងប្អូនជួយ support ក្នុង YouTube ខ្ញុំផងបងប្អូនណាជួយ share ជួយ comment ឬក៏ឲ្យមេដៃផងណាបងប្អូនណាឲ្យ like ហ្នឹងក្នុង YouTube បងប្អូនណាចង់បានក្នុង YouTube មែនតើណាអញ្ចឹងសម្រាប់អ្នកដែលគ្រប់គ្រងស្ដេចបាសីដីប្រាសាទកុំភ្លេចជួយគ្រប់គ្រងកូនប្រកាន់ក្នុងស្រុកទាំងអស់គ្នាមិនថាខ្ញុំមិនថាគេទេណាហើយមួយទៀតបងប្អូនដាច់ខាតកុំឲ្យចាញ់បោកគេអ្នកលក់មន់បោកប្រាស់ស្ដាយលុយបងប្អូនណាខុសត្រូវតិចតួចទិញអ្នកត្រឹមត្រូវទៅមិនថាខ្ញុំមិនថាគេទេណាគ្រប់គ្រងទៅជួយទិញគ្នាទៅណាអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ។